ជាងឡានហ្នឹងយើងចង់ដូរផ្លិតទឹកជូរកញ្ចក់យើងមិនទៅដល់ទាញអានោះទាញអាផ្លិតហ្នឹងដល់ដូរបានទេយើងបើកសោ on មកតបមកយើងចូលមក menu ចូលមក menu យើងមើលលើអេក្រង់យើងយក vehicle ហើយយើង select មកបន្ទាប់មកចេញអញ្ចេះសម្រាប់អាកុងទ័រប្រភេទ touch សេរីខ្ពស់យើង slide អានេះទៅឆ្វេងឬទៅស្ដាំបានប៉ុន្តែនេះវាមានប៊ូតុងមួយអញ្ចឹងយើងចុចប៊ូតុងហ្នឹងមកបន្ទាប់មកយើង select ចូលមក service បាទយើងចូលមក service នេះយើងយក wiper change position ឃើញទេអញ្ចឹងយើង select លើវាមកយ៉ាឃើញទេអញ្ចឹងពេលហ្នឹងយើងអាច slide វាទៅក្រោយយើងដោះដូរវាបាន តូចទៀត បាទហើយពេលយើងដូរហើយយើងuntick វាវិញមកបាទ OK done អញ្ចឹងវារត់ទៅវិញអញ្ចឹងប៉ុណ្ណឹងយើង back មកវិញមកចប់តោះណា។